ព្រឹកឡើងបើថាមិនទៅណាទេមានតែចេបចប់គៀនផ្ទះនឹងឯងបោះសារ៉ាមបោះអីឲ្យខែនេះចំធ្លាក់ខ្យល់យ៉ាងទៀតស្លឹកឈើវាជ្រុះដោយសារតែផ្ទះយើងវាដាំដំណាំច្រើនចឹងហើយមួយថ្ងៃបោះពីរ3ដងក៏វាមិនស្អាតដែរពេលលំឡើងមានតែបោះវាទុកចឹងទៅហើយល្ងាចឡើងបោះវាមិនស្អាតទៀតចាំយើងកើបយកទៅដុតចោលចេបចប់នេះនោះក៏ថ្ងៃត្រង់ថ្ងៃបាយទៅថាបោះហើយបានខ្យល់នឹងគឺធ្លាក់ហើយផ្លែតលឹងតឹងនេះវិញផ្លែច្រើនពេកមិនដឹងជាយកទៅណាជ្រុះពេញដីដើរជុំវិញផ្ទះក៏ឃើញដំណាំវាខៀវស្ងាត់ខែនេះគ្មានទឹកភ្លៀងប៉ុន្តែពី3ថ្ងៃយើងស្រោចទឹកម្ដងទៅបានហើយងាកមកមើលអាងត្រីកំពុងតែជេរខ្ញុំអូចិញ្ចឹមខ្លះដាំដំណាំខ្លះគ្រាន់កែអារម្មណ៍គៀនផ្ទះដែរ